រដ្ឋមន្ត្រីការបរទេសចិនអស់តំណែងព្រោះចំណងស្នេហាជាមួយនឹងពិធីការនីទូតទូតសាធារណជនជាទីមេត្រីរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសចិនលោកឈីងកាំងត្រូវបានដកចេញពីមុខតំណែងដោយមិនបញ្ជាក់ពីមូលហេតុបន្ទော်ពីប័ណ្ណមុខជាសាធារណៈអរយៈពេលជាមួយខែដែលបង្កឲ្យមានពាក្យចោទប្រកាន់នៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមថាលោកមានចំណងស្នេហាជាមួយនឹងពិធីការនីទូតទូតដែលសិក្សានៅសាកលវិទ្យាល័យ Cambridge ចិនបានតែងតាំងអ្នកការទូតជើងចាស់លោកវ៉ាងជីជារដ្ឋមន្ត្រីការបរទេសថ្មីរបស់ខ្លួនកាលពីថ្ងៃអង្គារទី25កក្កដាដោយដកតំណែងលោកឈិនកាំងបន្ទាប់ពីបាត់មុខយ៉ាងអាចកំបាំងអស់រយៈពេល1ខែលោកឈិនកាំងទួននទីនេះបានត្រឹមតែ7ខែប៉ុណ្ណោះអវតមានរបស់លោកឈិនបានធ្វើឲ្យមាននលការសន្តិបត្តិជាច្រើននៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ប្រទេសចិនរួមទាំងពាក្យចោទចាមអារ៉ាមដែលថាលោកឈិនជាបរិសុទ្ធរៀបការហើយ ប៉ុន្តែមានកូនឈ្មោះនឹងវិធីការនីទរទូម្នាក់ដែលមានឈ្មោះថាហ្វូសៅទៀននិងមានអាយុ40ឆ្នាំអ្នកនាងសៅទៀនគឺជាអសរាជជនលេខធ្លោបំផុតមួយនៅលើទរទូចិនហើយតែតែសម្ភារមន្ត្រីកពូលកពូលរបស់រដ្ឋគណៈដែលអ្នកនាងក៏បានបတ်ខ្លួនពីតតិភិបសាធារណៈជំនួយក្នុងពេលតែមួយផងដែរហើយកូនប្រុសរបស់អ្នកនាងដែលមានឈ្មោះថាអ៊កិនក៏មិនត្រូវបានគេឃើញដែរ នេះបញ្ចុះទៅតាមកាសែត The Times UK រូបថតតែមួយគុតរបស់កូនតូចនិងអ្នកនាងសៅទៀនបានលេចឡើងនៅលើបណ្ដាញសង្គម Twitter តាំងពីខែមេសាដែលជាកន្លែងដែលអ្នកទាំងពីរត្រូវបានគេឃើញនៅលើយន្តហោះឯកជនមួយដែលកំពុងធ្វើដំណើរចេញទៅទីក្រុង Los Angeles នៅក្នុងការបង្ហោះដដែលនោះនាងបានបង្ហោះរូប screenshot ពីការសម្ភាសន៍របស់នាងជាមួយនឹងលោកឈិនក្នុងកម្មវិធី Talk With World Leader អ្នកនយោបាយដែលត្រូវបានពីពលនីថាជាអ្នកចំបាំងចចក ត្រូវបានគារាយការថាបានរៀបការរួចហើយទោះយ៉ាងណាព័ត៌មានលម្អិតអំពីប្រពន្ធរបស់លោករួមទាំងឈ្មោះអាយុប្រវត្តិអបរំងគ្រូសាស្ត្រនិងវិទ្យាសាស្ត្រនៅមិនទាន់ច្បាស់នៅឡើយទេតំណែងតំណងរាវិញ្ញាណអ្នកទាំងពីរមិនផ្ទុយនឹងច្បាប់ទេប៉ុន្តែវាអាចបកស្រាយថាជាការបំពេញវិន័យប៉កូម ਿਊ និចិនឬតំណែងតំណងស្នេហាខាងក្រៅជារឿងអាស្រូវដរសាបមួយសម្រាប់គម្រូសិលដ្ឋនយោបាយក្នុងជួរមន្ត្រីជាន់ខ្ពស់ចិន ជាអតីតរដ្ឋមន្ត្រីចិនលោកសាងចាវលីត្រូវអះអាងក្រោយពីមានរឿងអាស្រូវផ្លូវភេទជាមួយនឹងកីឡាករនីវីកូនបាល់ចិនពេញស៊ូអៃការដកដំណែងរដ្ឋមន្ត្រីការបរទេសចិនពីលោកឈិនកាងភ្លាមភ្លាមនេះបានធ្វើឲ្យអ្នកសង្កេតការមានការងឿយឆ្ងល់និងសាធារណជនមានការរំភើបຕົកពីហេតុផលនៅពីក្រោយនៃការចាត់ចែងរបស់លោកផងដែរការឡើងកាន់អំណាចយ៉ាងរហ័សរបស់លោកឈិននិងកង្វះភាពច្បាស់លាស់ជំវិញការដកដំណែងរបស់លោក បុងកូឲ្យមានសំណួរពីការសម្ដែងចិត្តរបស់ប្រធានាធិបតីស៊ីជិនពីងនិងការងារខាងក្នុងនៃនយោបាយចិនស្ថានភាពនេះបានគូបញ្ជាក់ពីបញ្ហាប្រឈមនិងហានិភ័យដែលមានដឹកនាំចិនប្រជុំមុខនឹងក្នុងការគ្រប់គ្រងការផ្លាស់ប្ដូរ ಮಂತ್ರಿ នៅក្នុងគម្រិតខ្ពស់បំផុតនៅក្នុងជួររដ្ឋាភិបាលគូបញ្ជាក់ថាលោកឈិនគឺជារដ្ឋមន្ត្រីការបរទេសវ័យក្មេងបំផុតម្នាក់របស់ប្រទេសចិនលោកធ្លាប់ជាអ្នកណែនាំពាក្យក្រសួងការបរទេសពីដងក្នុងចន្លោះពីឆ្នាំ2006ដល់ឆ្នាំ2014 នឹងជាប្រធានពិធីការឆ្នាំ2014ដល់ឆ្នាំ2018ដោយមើលការខុសត្រូវលើតំណែងតំណងជាច្រើនរបស់លោកស៊ីជាមួយនឹងមេដឹកនាំបរទេសលោកត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតចិនប្រចាំនៅសហរដ្ឋអាមេរិកនៅក្នុងខែកក្កដាឆ្នាំ2021បន្ទាប់ពីរយៈពេលនៃចំនួនសាធារណៈរវាង ಮಂತ್ರಿ អាមេរិកនឹងចិនលោកស៊ីដែលមានវ័យ57ឆ្នាំក្នុងនេះក៏ជាអតីតជំនួយការរបស់ប្រធានាធិបតីស៊ីជិនពីង បានចលការដំណែននៅក្នុងក្រសួងកាបរទេសកាលពីខែធ្នូឆ្នាំមុនប៉ុន្តែមិនត្រូវបានគេឃើញជាសាធារណៈចាប់តាំងពីថ្ងៃទី25ខែមិថុនាឆ្នាំ2023នៅពេលដែលលោកបង្ហាញមុខចុងក្រោយនៅក្នុងជំនួបជាមួយនឹងអនុរដ្ឋមន្ត្រីរុស្ស៊ីគឺលោកអង់ដ្រេរ៉ូដេងកូគណៈដែលអវតមិមរបស់លោកឈិនកន្លងទៅក្រសួងកាបរទេសបញ្ជាក់ថាលោកមានបញ្ហាសុខភាពទើបមិនអាចបំពេញការងារបានតែមិនបានផ្ដាល់នៅព័ត៌មានលម្អិតនោះទេ